Chà,ថ្ងៃនេះអ្នកគ្រូនឹងបង្ហាញអំពីរបៀបរុះជ័រនៅលើឆាកវាយូឡុងចាបងប្អូនអញ្ចឹងទី1បងប្អូនត្រូវបតឹងឆាកនេះល្មមមកដូចយើងកូតអញ្ចឹងណាចាហើយដៃឆ្វេងយើងកាន់ជ័របែបនេះហើយដៃស្ដាំយើងទប់ជាមួយនឹងឆាកហ្នឹងហើយបងប្អូនរុះយឺតអញ្ចឹងណាឲ្យប្រកាសថាជ័រហ្នឹងប៉ាត់ជាស្អិតនៅលើឆាកហ្នឹងចាចឹងបន្ទាប់ពីបងប្អូនឆឹកយឺតជាពិសេសពីពាក់កណ្ដាលនេះមកបងប្អូនចាប់ចង់តិចណាដោយសារកណ្ដាលហ្នឹងរាងស្រាលចឹងអត់សូវស្អិតទេបន្ទាប់ពីសពឆឹកអញ្ចឹងហើយបងប្អូនចាប់ផ្ដើមកុំអូសទៅវិញទៅមកចេះយល់ទេបងប្អូនចាទាញមួយដើម្បីឲ្យស្មើសាច់ពេលយើងកូតទៅវាសូរស្មើណាចាពីបើបងប្អូនគាត់ថាមើលទៅទាញស្មើសាច់ហើយគឺអូខេបានហើយបើសិនជានៅបរទេសខ្លះទៀតគាត់ទិញដូចច្រាស់នោះថ្មិញអញ្ចឹងណាបងប្អូនគាត់យកមកសិតឲ្យស្មើសាច់ទៅពេលយើងកូរទៅឬស្មើទៅខ្ញុំគិតថាប៉ុណ្ណេះក៏សមរម្យដែរយើងអាចប្រើរបៀបនេះរស់នៅលើឆាកបានអញ្ចឹងបងប្អូនចូលដែលអ្នកគ្រូរស់នេះ brand Dario នេះចាបងប្អូនអាចទិញរកទិញបាននៅហាងអ្នកគ្រូ brand របស់អាមេរិកចាម៉ាករបស់អាមេរិកហើយស្អិតល្អម៉ាកនេះហើយបងប្អូនត្រូវការ view long អាចមកមើលនៅសាលាអ្នកគ្រូផ្ទាល់បានក៏ដូចជាចុះឈ្មោះរៀនភ្លេងនៅស្រីកាវ Music School ក៏ដូចជាទិញគ្រឿងភ្លេងឬ view long នៅស្រីកាវ Music Store អរគុណជម្រាបលា